ក្មេងប្រុសអាយុប្រហែលជា3ឆ្នាំប្រិមិត្តបាទក៏បានបាត់វងវែងប្រិមិត្តបាទបានមានឈ្មោះអីគេហឹមអរឈ្មោះគេកូនឈ្មោះអីគេបាទបាទគឺគាត់អត់និយាយអត់ច្បាស់ទេប្រិមិត្តបាទគឺគាត់បានវងវែងម្ដាយបាទវងវែងណាបាទវិញនៅផ្សារអាចរេក2បាទស្ថិតនៅភូមិព្រៃភីងជាជើង2បាទសង្កាត់ចំចៅ3ឥឡូវត្រូវបានយកមកនៅសាលាសង្កាត់ហើយបាទហើយមិនដឹងថាឪពុកម្ដាយនៅណាទេបាទមិនដឹងថាឪពុកម្ដាយនៅឯណាឬមួយយ៉ាងណាទេប្រិមិត្តបាទគឺគាត់បានមកវិញនៅផ្សារអាចរេក2បាទហើយត្រូវបានបងប្អូនជាប្រវត្តិឃើញមកវិញទៅគាត់ក៏បានខលបាទខលតំណងមកបងកម្លាំងវិជាការកម្លាំងវិជាការពីសង្កាត់ចំចៅ3ហ្នឹងណាបងច័ន្ទអញ្ចឹងហើយគឺបងច័ន្ទក៏បានធ្វើដំណើរចេញពីសង្កាត់ទៅយកបាទយកពីនំមកកន្លែងទីតាំងវិញគាត់ដឹកដើររកពុកម្ដាយគាត់ឡើងមកជុំដែរហើយប៉ុន្តែរកអត់មានអ្នកណាគាត់ស្គាល់អញ្ចឹងហើយបងប្រុសបងច័ន្ទក៏បានយកក្មួយប្រុសបាទខាងលើហ្នឹងមកសាលាសង្កាត់ចំចៅ3បាទដើម្បីប្រកាសដំណឹងដើម្បីស្វែងរកពុកម្ដាយរបស់គាត់ណាហើយយើងអាសួរគាត់ទៅគាត់អត់ដឹងទេតែម្ដាយរបស់គាត់ពុកគាត់ឈ្មោះអីហើយគាត់នឹងឈ្មោះអីទេអត់ដឹងទេហើយប្រិមិត្តបាទគឺគាត់មានវ័យប្រហែលជា3ឆ្នាំទេហើយប្រិមិត្តបាទប្រហែលជា3ឆ្នាំបាទឥឡូវក៏បានញ៉ាំនំញ៉ាំអីទៅបាទហើយបើសិនជាបងប្អូនបានស្គាល់នៅភិនភាកបាទក្មួយប្រុសខាងលើហ្នឹងមកជួយប្រាប់បាទទៅម្ដាយរបស់គាត់ឬក៏ពុករបស់គាត់ហ្នឹងណាតែក្មួយប្រុសខាងលើហ្នឹងគឺបានយកមកនៅសាលាសង្កាត់ចំចៅ3ហើយបានមកទទួលយកនៅសាលាសង្កាត់បើសិនជាបាទណាបាទហើយឥឡូវហ្នឹងគឺយើងឃើញហើយនៅទីតាំងមេឃប្រុសដ៏ស្រស់ស្អាតមកណាបានមិនតែម្ដាយរបស់គាត់ហ្នឹងគាត់ទៅធ្វើការទុកកូននៅផ្ទះឬមួយក៏យ៉ាងណាទេបាទឥឡូវយើងឃើញអាយុប្រហែល3ឆ្នាំទេប្រិមិត្តបាទហើយបាទហើយបងប្អូនវិជាបរតដែលរស់នៅម្ដុំផ្សារឯករាជ2បាទស្ថិតនៅភូមិព្រៃព្រីងខាងជើង2បាទសង្កាត់ចំចៅ3ហ្នឹងគឺបានប្រទះឃើញក្មេងនឹងមកវិញបាទអត់ដឹងពុកម្ដាយនៅឯណានៅឯណីអញ្ចឹងណាអញ្ចឹងហើយក៏បានខលមកអាជ្ញាធរបាទមកហើយក៏ឲ្យទៅយកក្មេងឥឡូវហ្នឹងមកទុកសង្កាត់បាទដើម្បីតាមស្វែងរកពុកម្ដាយរបស់គាត់បាទបើដឹងថាគាត់ហ្នឹងបានមានវ័យប្រហែលជា3ឆ្នាំបាទហើយក្មួយប្រុសបាទអាយុហើយ3ឆ្នាំទេហើយប្រិមិត្តបាទឥឡូវអត់ស្គាល់ទេអូនអូនសួរទៅអត់ដឹងធម្មតាអូនមានឈ្មោះគេដែរកូនមានឈ្មោះអីមកអីកូនអូកូនឈ្មោះអីឈ្មោះអីកូនឈ្មោះអីឈ្មោះគេកូនឈ្មោះអីឈ្មោះអីឈ្មោះនិតដែរមនិតចាំម៉ាក់មកអីកូនចាំប៉ាមកអីស្គាល់ប៉ាហ៎អីចុះអីកូនអីអង្គុយគូលឿនកូនអង្គុយលឿនកូនអង្គុយលឿនកូនអង្គុយលឿនណាលឿនណាអឺពីលឿនបាទប្រិមិត្តបាទសួរគាត់ទៅគាត់ស្គាល់ទេឈ្មោះគាត់គាត់ច្បាស់ដែរបាទដោយសារគាត់មានវ័យប្រហែល3ឆ្នាំទេបាទឥឡូវសួរកាសាសួរបងជាការពីមិនប្រជាជនហ្នឹងគាត់អ្នកលក់ដូរនៅក្នុងអាជីវករគាត់លក់ដូរហ្នឹងណាមិនអ្នកលក់ដូរទេសាលាសាលានេះសាលាគេសាលាគេមើលប្រាប់សាលាមកក៏លោកម្ដាយគាត់ដឹងអីគាត់នេះឈ្មោះសាលាទេសាលាដំណាបងដំណឹងណាឯទី2អូសាលាគុនក្មេងអាយដាស្អីហ្នឹងឯងឃើញនៅសាលាហ្នឹងហ្មងឯងគោអាចទៅទ្វារឯទី2អូទៅទ្វារ
ឃើញនៅសាលាហ្នឹងហ្មងឲ្យគាត់ឃើញនៅឃើញដើរតាមផ្លូវគេអ្នកសាលាគេចាប់ទុកឲ្យអូគេចាប់ទុកឲ្យរីកាមកខាងកម្លាំងវិជ្ជាការពារខាងបងទៅយកមកទុកនៅចកាត់នេះណាអញ្ចឹងហើយមិនឆ្នាំបងមើលគិតទៅហើយ3ឆ្នាំឯណា3ឆ្នាំអូហើយដល់ពេលបងទទួលឮថាបងបាត់ដឹកក្មេងឥឡូវដើររកមកជុំហ៎ជុំហ៎បណ្ដាអត់មានអ្នកស្គាល់អូអត់ស្គាល់សម្រាប់ចិត្តយកមកទៅទុកសកាត់សិនណាដើម្បីទៅដល់ទៀតហើយដើររកទៀតលើហើយអាចអាចតែគិនគិនហ្នឹងអីចឹងវាណាចិត្តដងទេបើអ្នកគ្រូគាត់ថាដើរមកពីខាងស្ពតឆ្វេងដៃមកវិញអបាទអរព្រមជនបាទឥឡូវហ្នឹងគឺតាមការបញ្ជាក់ពីបងអាចារ្យបាទបងដែរគាត់ជាវិជាការពីសកាត់ណាគាត់បានទៅយកហើយថាក្មេងហ្នឹងក៏បានវង្វេងដើរកាត់តាមផ្លូវដើរតាមផ្លូវណានៅម្ដុំផ្សារឯករាជបាទម្ដុំផ្សារឯករាជណាអញ្ចឹងហើយខាងសាលាគេគាត់ទុកហើយក៏បានខលអាជ្ញាធរទៅយកណាបាទឥឡូវបើសិនជាបងប្អូនបានស្គាល់បាទសូមប្រាប់ដំណឹងទៅដល់ពុកម្ដាយរបស់គាត់ផងដោយសារតែគាត់មានវ័យប្រហែលជា3ឆ្នាំទេប្រិមិត្តបាទមានវ័យប្រហែលជា3ឆ្នាំទេត្រូវបានបាទអញ្ចឹងហើយពុកម្ដាយនឹងដឹងថានៅណាទេប្រិមិត្តហើយបាទហើយក្មេងបាទតូចមែនតែនបាទហើយសួរតើអត់ស្គាល់ពុកម្ដាយទេបាទអញ្ចឹងហើយសង្ឃឹមលើឪពុកម្ដាយបងប្អូនមកជួយシェアបងប្អូនបាទជួយシェアបាទដើម្បីស្វែងរកឪពុកម្ដាយរបស់គាត់ណាហើយមានវ័យទើបតែ2 3ឆ្នាំទេបាទមកលើកន្លងឡងអាប្រិមិត្តហើយបាទអញ្ចឹងសូមឪពុកម្ដាយបងប្អូនបាទកុំប្រហែសដែលមានកូនតូចតូចបាទនេះសំណាងហើយដែលគាត់ដើរតាមផ្លូវដោយសារតែមានលោកគ្រូអ្នកគ្រូកផាត់ហើយបាទបានបាទហើយបាទលោកគ្រូអ្នកគ្រូខាត់ទេជុំប្រសិនគាត់ដើរទៅផ្លិច plot តែបន្តិចមានរថយន្តមានម៉ូតូមកហ្នឹងបុកទៅមកយើងបាទប្រឈមច្រើនណាស់ចឹងសូមបងប្អូនម្ដាយអាណាព្យាបាលទាំងអស់បាទសូមឲ្យមានការប្រុងប្រយ័ត្នចំពោះកូនកូនដែលតូចតូចបាទហើយប្រសិនគាត់ទៅលេងទឹកលេងអីហ្នឹងក៏មានប្រឈមដែរហាប្រិមិត្តបាទចឹងហើយសង្ឃឹមលើពុកម៉ែបងប្អូនបាទជួយシェアបាទដើម្បីបានដឹងដំណឹងនេះទៅដល់ពុកម្ដាយរបស់គាត់ដែលគាត់បានបាត់បាត់កូនណាបាទក្មួយប្រុសបាទវ័យប្រហែលជា2 3ឆ្នាំទេបាទបានវង្វេងពុកម្ដាយបាទហើយវង្វេងគឺទីតាំងរបស់គាត់គឺស្ថិតនៅភូមិព្រៃព្រិញជើង2បាទនៅម្ដុំផ្សាយរាជ2ណាស្ថិតក្នុងសង្កាត់ចំចៅ3បាទខណ្ឌពោធិ៍សិនជ័យបើសិនជាបងប្អូនបានឃើញបានស្គាល់នៅឪពុកម្ដាយរបស់គាត់ប្រាប់ឲ្យគាត់មកទទួលកូនមកគាត់នៅសាលាសង្កាត់ចំចៅទី3បាទបាទវិញឥឡូវប្រិមត្តឥឡូវបាទហើយឥឡូវវិញហើយជួយសៀតអរគុណបងណាបាទហើយគឺសូមអរគុណឪពុកម្ដាយបងប្អូនណាបាទតែងតែតាមដានរកការផ្សាយបាទរបស់អង្គភាពព័ត៌មានបាទប្រសិនគណៈការផ្សាយទៅមានការអកស្គងនៅប្រការណាមួយបាទក៏សំខាន់ប្រៃអភ័យទោសដល់លោកខ្ញុំបាទដែលជាអ្នកការទីបែនព័ត៌មានបាទហើយនៅគណៈវេលានេះដែរខ្ញុំបាទរតនាបាទក៏សូមអលំអង្គកាយគោរពនិងជំរាបលាទៅប៉ុណ្ណេះខ្ញុំបាទនឹងធ្វើការផ្ដិតព័ត៌មាននៅពេលក្រោយទៀតបាទសូមអរគុណបាទសូមគោរពលាបាទប្រិមត្តជួយ share វីដេអូនេះ